សួស្តីអ្នកគ្នាថ្ងៃនេះយើងមកជួបគ្នាសាជាថ្មីជាមួយនឹងការកែលំហាត់ត្រៀមប្រឡងបន្តទៀតសម្រាប់លើកទី9តតែ congratulations you share និងតញ្ញាកណ្ដឹងអ្នកបងប្អូនណាសម្រាប់បងប្អូនអ្នកថ្មីវាដើម្បីទទួលបានវីដេអូថ្មីថ្មីដែលគ្រូបានបង្រៀនអញ្ចឹងយើងទៅមើលលំហាត់នៅលេខ2នៅក្នុងឆ្នាំ2008គេនិយាយថា ABC គឺជាតែកូនកែងកំពូលអាដែលមានអ៊ីពូទនុប្បវេទគឺ BC ស្មើ A ហើយនឹងមានមុំ A CB ស្មើ60ដឺក្រេជ្រុង AB មានប្រវែងដូចតទៅគេអោយប្រវែង AB ស្មើ A លើ2 AB ស្មើ A ឬ2លើ2 AB ស្មើឬ3លើ2 AB ស្មើ A ឬ3លើ2អញ្ចឹងចាំមើលចម្លើយមួយណាជាចម្លើយដែលត្រឹមត្រូវហើយបងប្អូនលំហាត់នេះមួយគឺជាលំហាត់ដែលពិសេសសម្រាប់បងប្អូនហើយបងប្អូនអាចយកមីជាសពមកកាត់ដើម្បីត្រឹមធ្វើទាំងអស់គ្នាអញ្ចឹងយើងក៏មកខាត់ទៅយូរយើងចាប់ដើមទៅអានប្រធានហ្នឹងគេគូរូបតាប្រធានមកគេគេដាក់តែកូននោះជាតែកូន ABC អញ្ចឹងយើងដាក់តែកូន ABC តាមគេ ABC កែងត្រង់អក្សរ A អញ្ចឹងដាក់ស្មាមួយមុំកែង ABC កែងត្រង់ A យើងដាក់ A B និង C មកហើយជ្រុង trade វិញគេជាប្រវែង A តូចគេអោយវិញវិញគេមុំ A C B A C B អញ្ចឹងនេះមុំស្រួចនេះស្មើ60ដឺក្រេគេអោយ60ដឺក្រេគេអោយគេនៅប្រវែងជ្រុង AB នេះប្រវែងជ្រុងនេះអូខេប្រវែងជ្រុង AB អោយតែប្រភេទរូបទាំង lain ណាដែលមានមុំអញ្ចឹងយើងដឹងហើយថាតើតុនឹងមុំគឺអនុវត្តនៅក្នុងរូបមន្តត្រកូនមានការថាសិនគុកអញ្ចឹងរូបមន្តរបស់វាអ្នកដឹងហើយដើម្បីរូបសិនអាសាស្មើអីគេសិនអាហ្វាស្មើជ្រុងឈោមជ្រុងបីជ្រុងឈោមនេះគឺលើអ៊ីពូទៅនោះចាលើអ៊ីពូហើយដើម្បីរូបកូននៃមុំអាហ្វាស្មើនឹងស្មើនឹងគេស្មើនឹងជ្រុងជាប់នៅលើអ៊ីពូណាជ្រុងជាប់លើអ៊ីពូអញ្ចឹងឈោមឈោមទៅតុងនឹងស៊ីនអញ្ចឹងលំហាត់នេះគេមើលអាកន្លែងនេះមុំ60 60ដឺក្រេនេះទល់ជាមួយនឹងជ្រុង AB គឺជាជ្រុងឈោមអញ្ចឹងយើងរត់តាមស៊ីននឹងឯងដោយសារតែទៅតុងជ្រុង AB អូខេអញ្ចឹងយើងបានស៊ីននៃមុំ60ស្មើនឹងជ្រុងឈោមរបស់វាគឺ AB នៅលើ EO របស់វា BC យើងបានស៊ីនស៊ីននោះគឺអ្នកអត់អ្នកតបរៀនណោះស៊ីនណោះនេះដាក់ស៊ីនតាស៊ីននេះជាមុំប្រហែលដឺក្រេយើងមើលក្នុងនេះណាស៊ីនគឺជាមុំយើងរាប់0 35 6នេះអក្សរស៊ីននេះ0 35 0 35 6នេះឬ3ឬ2ចាស៊ីនវាអញ្ចឹងយើងគេថាស៊ីនវាគឺស្មើឬ3ឬ2អញ្ចឹងយើងដាក់មកដាក់ឬ3ឬ2ឬ3ឬ2ហើយ AB របស់យើងទុកដដែលដោយសារគេសួររង BC របស់យើងគឺតាមដល់សអាយើងត្រឡប់ AB មកវិញមកដាក់ AB មកខាងឆ្វេងថាឬ3ឬ2នៅខាងស្ដាំវិញស្រួលគិតយើងគាត់ A ប្រជែកបងប្អូនអត់ប្រគុណអញ្ចឹងយើងបាន AB គាត់យើងលើក A តូចនេះមកគុណជាមួយនឹងជ្រុងវាស្មើ A ឬ3នៅលើ2ចា OK A ឬ3ឬ2អញ្ចឹងចំណុចដែលត្រឹមត្រូវគឺអក្សរ Q សកអតិនេះអត់ទេនេះអត់ទេហើយវីដេអូបានទទួលមានតែប៉ុណ្្នឹងទេចាំជួបគ្នាវីដេអូបន្តណាកុំភ្លេចណាគឺឡាជួយ share និងដាក់សញ្ញាក្តឹងឲ្យគ្រូអ្នកមួយផងបាយបាយ